Hello បងប្អូនតគ្នាថ្ងៃនេះខាងប្អូនមកណែនាំជូនប្រភេទអីវ៉ាន់ថ្មីនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនស្ត្រីមេផ្ទះហាបងតែសួរថាអូនណាប្រភេទអីដែលលាងបង្គន់ស្អាតចម្រះបង្គន់ស្អាតចឹងណាបងបងប្រភេទនេះម្ដងបងឲ្យលេខ1ហ្មងចម្រះបង្គន់ស្អាតសំខាន់មានអីវ៉ាន់ដោះដូរគឺមានច្រើនមែនតែនបងមានទាំងជ្រះបងដោះដូរបងចង់បានធំក៏បានទូកក៏បានដែរគេថែមជូនវណ្ណាប់ជូតបងជូតសម្អាតទៅដល់ពីរបងចឹងប្រភេទនេះមានច្រើនឧបករណ៍មែនតែនហ្មងណាបើនិយាយពីពណ៌វិញបងវាបងគឺស្អាតមែនតែនហ្មងបងខឹងគឺស្រឡាញ់ហ្មងតើបងមកមើលការតេស្តរបស់ប្អូនវិញម្ដងណាឥឡូវបងអូនយកប្រភេទនេះប្រភេទជ្រះនេះបងដោះដូរបានគឺងាយស្រួលបងដាក់ដល់វាខាងក្នុងណាប្រាប់បងចុកកន្លែងហ្នឹងវាឲ្យជាប់បងវាមានលោត3 2 1អនទីវាឲ្យវាដំណើរការមកបងចង់បានខ្លាំងក៏បានចង់បានតិចក៏បានដែរចង់បានតិចជាងហ្នឹងបងចុចអាហ្នឹងមួយទៀតបងចង់បានតិចជាងនឹងមួយទៀតចុចអានឹងមួយទៀតគឺវាឈប់ហ្មងឈប់ដំណើរការហ្មងបងគឺងាយមែនតើតែម្ដងបងប្រភេទនេះបងមាន promotion បងបងអាច chat កម្មង់បានតាមលេខទូរស័ព្ទក៏បានឬមួយក៏តាម page ក៏បានដែរបងអរគុណ។